ឥឡូវទឹកយើងចាប់ផ្ដើមឡើងហើយគឺយើងមកដាក់បកៃនៅចិត្តខ្ទមមេបឹងតែម្ដងអញ្ចឹងបងប្អូនចាំមើលតាមដានបងប្អូនគ្នាថាបានឬក៏មិនបានតោះ let's go។ អតីតកាលនិងអនុស្សាវរីយ៍តែងតែដិតជាប់នៅក្នុងអារម្មណ៍ខ្ញុំជានិច្ចមូលហេតុហ្នឹងហើយបាទខ្ញុំតែងតែធ្វើវីដេអូបែបស្រុកស្រែការរកម្ហូបដាក់បកាយឬក៏រោត្រីឬក៏រោកណ្ដាវអីចឹងទៅបងប្អូនពេលខ្លះទៅក៏មានខ្យងមានក្តាមហូបអីចឹងទៅហើយរដូវកាលនេះគឺជារដូវកាលបៃតងហើយហើយហៅថារដូវកាលខែវស្សា គឺជាឈិតចូលមកដល់ខែរដូវដែលទឹកឡើងខ្លាំងទៀតដែរបងប្អូនគឺប្រហែលជាចូលខែ9ខែទៅខែ10ហ្នឹងគឺទឹករាយកាន់តែខ្លាំងហើយហើយដោយសារតែថ្ងៃនេះគឺខ្ញុំតនេពីការងារពីអ្នកបងប្អូនខ្ញុំឯងតួខាន់គឺតែងតែធ្វើវីដេអូបែបស្រុកស្រែជានិច្ចឯងបងប្អូនគឺនិយាយទៅគឺថ្ងៃនេះគឺយើងប្រើនុយដីដែលធម្មតាគេហៅចលែនអីចឹងទៅបងប្អូនហើយប្រហែលជាបងប្អូនខ្លះប្រហែលជាអាចនឹងខ្ពើមតែបងប្អូនខ្លះប្រហែលជាគាត់មានអនុស្សាវរីយ៍បែបហ្នឹងជាច្រើនប្រហែលជាបងប្អូនមិនខ្ពើមទេតែបើសម្រាប់ខ្ញុំគឺបងប្អូនធម្មតាទេយើងនៅស្រុកស្រែជនបទគឺយើងដាក់នុយបែបហ្នឹងអាចបានត្រីដែងឬក៏បានទងអីចឹងទៅប៉ុន្តែគឺខ្ញុំទៅដល់ភ្លាមគឺខ្ញុំបានដាក់បានត្រីកញ្ចោះមួយចឹងទៅហើយបងប្អូនឃើញទៅរូបភាពអតីតកាលបែបនេះគឺដើរបាចជីស្រូវនេះប្រហែលជាបងប្អូននឹកដល់ឪពុកឬក៏បងប្អូនដែលគាត់ធ្វើស្រែចម្ការឲ្យបងប្អូននិយាយទៅរដូវកាលខែនេះគឺជារដូវកាលមួយគេហៅថារដូវកាលបៃតងហើយគឺជារដូវកាលដែលស្អាតខ្លាំងមែនទែននៅខាងក្រោយស្រុកឯភ្នំយើងគឺចាប់ផ្ដើមបងប្អូនដែលគាត់ធ្វើស្រែឬក៏ដាំដំណាំផ្សេងផ្សេងគឺចាប់ផ្ដើមលូតលាស់ខ្លាំងហើយបងប្អូនដោយសារតែយើងមានទឹកបបោដែរឥឡូវហើយបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមជិះស្មាច់ទៅបន្តទៅកន្លែងមេបឹងអីចឹងទៅបងប្អូននិយាយទៅខ្ញុំតែងតែចូលចិត្តទៅបែបហ្នឹងដោយសារពេលខ្លះយើងមានអារម្មណ៍ស្មុគស្មាញពីការងារពេលខ្លះទៅក៏យើងទៅចឹងទៅបានធូរអារម្មណ៍ដែរបងប្អូនអញ្ចឹងហើយដូចជាបងប្អូនមិនដែលឃើញខ្ញុំថតនៅទីក្រុងឬក៏នៅកន្លែងណាទេប៉ុន្តែភាគច្រើនគឺបងប្អូនឃើញខ្ញុំគឺនៅតាមតែស្រុកស្រែឬក៏ចំការអីចឹងទៅភាគច្រើនគឺនៅផ្ទះអីចឹងទៅហើយដូចជាការស្រឡាញ់មួយដែលយើងចូលចិត្តធ្វើបែបហ្នឹងគឺជាកំសាន្តអារម្មណ៍របស់យើងទេមិនមែនខ្ញុំជាអ្នកអាជីពដែលធ្វើវីដេអូរហូតទេបងប្អូនខ្ញុំទើបតែចាប់ដើមប៉ុន្តែវារៀងយូរគ្រាន់ដែរដោយសារតែខ្ញុំស្រឡាញ់ពីការធ្វើវីដេអូឬក៏តាមពិតនៅខ្ញុំជាជាងឡានមួយរូបទេបងប្អូនឃើញស្រាប់ដែលខ្ញុំបានដាក់ការ៉ាស់ខ្ញុំចូលហើយហើយប្រហែលជាពីវីដេអូបន្តនេះខ្ញុំនឹងមានម្ចាស់ឧបត្ថម្ភខ្ញុំគឺការ៉ាស់ខ្ញុំនឹងតែម្ដងបងប្អូនគឺឈ្មោះខ្ញុំតែម្ដងឧបត្ថម្ភឲ្យខ្លួនឯងអីចឹងទៅហើយបងប្អូនឃើញតែរូបភាពបែបនេះឃើញថាខ្យល់អាកាសឬក៏ដុំពពកឬក៏បរិយាកាសបែបនេះបងប្អូនប្រហែលជានឹកដល់អនុស្សាវរីយ៍កាលពីនៅក្មេងៗនៅក្នុងភូមិឲ្យទៅពេលទឹកឡើងក្រោយក្រោយផ្ទះអីទៅហើយបបួលគ្នាដាក់បកាយឬក៏រោក្តាមរោខ្យងអីចឹងទៅប៉ុន្តែសម័យកាលនេះគឺមិនសូវមានដូចមុនទេគឺគេហៅថាសម័យកាលដែលជឿនលឿនហើយអញ្ចឹងហើយក្មេងៗភាគច្រើនគឺគាត់អត់សូវចូលចិត្តទៅលេងបែបស្រុកស្រែឬក៏ដាក់បកាយឬក៏ដាក់មងអីទេប៉ុន្តែគឺពីមុនមកគឺខ្ញុំនៅទូចទូចមកគឺមិនដែលមានទូរស័ព្ទប្រើដូចឥឡូវទេប៉ុន្តែឥឡូវគេហៅថាសម័យដែលជឿនលឿនសម័យកុងទ័រអីចឹងទៅហើយកន្លែងនេះគឺជាកន្លែងដែលខ្ញុំចាក់កដោនឹងហើយគឺធ្វើឲ្យស្មាច់ក្លាប់តែម្ដងបងប្អូនហើយខ្ទមស្រែកំសត់គឺអ៊ំដែលគាត់មកនៅចឹងទៅពេលដែលទឹកឡើងពេលអីខ្លះទៅគាត់ត្រូវទៅឡើងនៅស្នាក់នៅលើផ្ទះអីនៅខាងលើអីវិញចឹងទៅដោយសារតែតិចទៀតហ្នឹងគឺយើងចូលមកដល់រដូវកាលគេហៅថារដូវកាលទឹកឡើងហើយហើយបងប្អូនជាច្រើនពេលខ្លះទៅក៏បងប្អូនបានរៀបចំឬក៏ការធ្វើវីដេអូនីមួយៗតែងតែទាក់ទងអំពីការធ្វើវីដេអូបែបជនបទបងប្អូនមានការស្រឡាញ់ចូលចិត្តខ្ញុំជាច្រើនហើយខ្ញុំក៏ព្យាយាមដែរគឺដើម្បីថ្ងៃមួយទៅខ្ញុំខ្លាចខ្ញុំអាចជួយដល់ជីវភាពមេបឹងឬក៏ទួលខណ្ឌបានអញ្ចឹងទៅបងប្អូននិយាយទៅបងប្អូនខ្ញុំទាំង3នាក់មិនមែនជាអ្នកដែលធូរធារឬក៏មានទេប៉ុន្តែគឺជីវិតមួយយើងជាការតស៊ូយើងមិនអាចចុះចាញ់បានទេទោះអ្វីបិទថាយើងកើតមកមិនមែនជាកូនអ្នកធូរធារប៉ុន្តែគឺឪពុកម្ដាយបានបង្កើតមកគឺឲ្យគ្រប់លក្ខណៈទាំងអស់មិនថាដៃមិនថាជើងទេហើយជាពិសេសឪពុកម្ដាយខ្ញុំក៏តែងតែឲ្យដំបូន្មានថាកូនទោះជាយ៉ាងណាយើងត្រូវតែធ្វើជាមនុស្សល្អហើយនឹងដល់ឲ្យសង្គមថាគាត់ពេញចិត្តនឹងរីករាយនឹងទទួលថាយើងជាមនុស្សល្អនៅក្នុងសង្គមនឹងតែម្ដងពាក្យពុកម៉ែគឺខ្ញុំតែងតែចាំថាត្រូវតែធ្វើជាមនុស្សល្អហើយអរគុណច្រើនបងប្អូន។